ចាចិត្តពិសុទ្ធពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនាមបង្ខំសកម្មភាពមួយដែលនឹងខ្ញុំរៀបចំចេញដំណើរទៅឆ្លងឆ្នាំនៅផ្ទះបងជីដូនមួយក្រាន់តែលឺថាដើរលេងភ្លាមកូនកូនរបស់ខ្ញុំនឹងគឺអត់បាច់រងចាំយូរទេគឺឡើងឡានរួចរាល់គ្រប់គ្នាតែម្ដងហើយម៉ាក់យាយខ្ញុំនឹងក៏កំពុងរងចាំអ្នកម្ដាយរបស់ខ្ញុំកំពុងតែវិកខ្ចប់មហូបចាំមួយឆ្នាំធំយកទៅតែម្ដងហើយបងអូនខ្ញុំនឹងគឺថាអត់មានទៅណារូចទេគឺមានតែមុខទៅក្រោយទៅមុខទៅក្រោយនឹងនឹងថាវិកខ្ចប់អីខ្លះ ហើយបន្ទាប់ពីរៀបចំរឹករលអស់ហើយគឺពួកយើងបានចាស់រៀបចំឡើងឡានហើយហើយខ្ញុំពីអ្នកពូ IT នេះឃើញថាអឺរោងចំយូរដែរហ្នឹងក៏ថតសេវីជាមួយគ្នាប្រហែលលានបូសទុកជានឹកសាវរីទៅជាងឃើញថាឡានតូចមែនប៉ុន្តែផ្ទុកមនុស្សបានច្រើនណាស់ឃើញតែអញ្ចឹងទេចាស់គឺជាង10នាទីនិយាយទៅគឺមិនដឹកស្មាន់ដល់តែម្ដងឥឡូវខ្ញុំកំពុងតែរាប់ហើយចាស់គឺមានតាំងពីខ្ញុំទៅកង់ឡានបងស្រីហើយនិងកូនកូនរបស់ខ្ញុំចាស់ហើយនិងក្មួយប្រុស ហើយមកដៃប៉ាមកនិយាយទៅមកឡានទូចទេចាស់គឺមនុស្សច្រើនខ្លាំងមែនតែនចុះឥឡូវគឺបានឆ្លងស្ពានស្ទឹងសែនហើយគឺយើងធ្វើដំណើរទៅដល់ចាស់ផ្ទះបងជីដូនមួយតែម្ដងនិយាយទៅគឺស្ងាត់ឆឹងតែម្ដងគឺថាម្ចាស់ផ្ទះទៅណាហើយជួបជុំបងប្អូន កត់ថាមានមនុស្សច្រើនហើយបានស្ងាត់ឈឹងអញ្ចឹងចឹងបន្តពីយើងចុះពីឡានហើយគេចាប់ផ្ដាមដាវទៅខាងក្រួយឃើញថាអូមនុស្សມັນក្រោម30នាក់ទេគឺចាន់ខ្លាំងមែនតើពួកអីជួបជុំបងប្អូនគឺមនុស្សច្រើនដែរអញ្ចឹងឆ្លងឆ្នាំមិនាណៃតែម្ដងចាអញ្ចឹងនៅខាងក្រួយនឹងគឺបងប្អូនអំពុមីញុំនឹងគឺគាត់កំពុងតែចាបងសនាញ់ចាប់ថៃនិយាយទៅគឺថាធម្មជាតិពិតពិតហ្មងខ្រែតង់ខ្រែកាទេហើយរៀបចំមហោបាហា គឺវៃឡើងបដាបដាហើយមើលទៅតំណងខ្លាំងមែនតែនហើយពិតជាមានក្តីសុខខ្លាំងណាស់ចា៎ហើយបើត្រីស្រែវិញគឺថាឆ្ងាញ់តែម្ដងនៅក្នុងស្រះនឹងដោយសារតែអឺស្រះវាធំហើយជ្រៅទៅពីរអញ្ចឹងទៅត្រូវច្រើនដែរអញ្ចឹងណានិយាយទៅតំណងខ្លាំងមែនតែនហ្មងណាហើយកូនកូនរបស់ញោមនឹងនៅពេលដែលបានមកដល់បរិយាកាសបែបនេះគឺថារត់លេងនាំគ្នាសប្បាយរីករាយខ្លាំងតែម្ដងធ្លាប់ទៅនៅក្នុងទឹកពេញគឺនៅតែក្នុងផ្ទះដល់ពេលម្ដងនេះបរិយាកាសឡើងចောင်းនិយាយថា ដីធំទូលាយនិយាយទៅគួរចង់រູ້នៅតែម្ដងអញ្ចឹងចាប់បដាមមិនចាំផ្ទះគឺចាប់បដាមដួលមួយហើយហើយឃើញថាយើងញ៉ាំស្រាក្ហមតិចតិចទេគឺថាដល់ថ្ងៃឆ្លងឆ្នាំប៉ុន្តែមានណាពីអ្នកបដីពុនគឺចូលគេងមុនគេតែម្ដងដល់ម៉ោង12ទេគឺម៉ោង10ជាងហ្នឹងគឺដេកស្អាតតែម្ដងហើយមិនចាស់ផ្ទះវិញគឺតស៊ូខ្លាំងមែនតើចាស់គាត់ញ៉ាំស្រាហៀងសើវឹងសន្លប់ហើយលើចាប់បដាមងើបបន្តភារកិច្ចបន្តទៀតនិយាយទៅ មីងអងញុំអីហ្នឹងគឺគាត់ចាប់ផ្ដើមច្រៀង karaoke កំដរបបយ៉ាកាសឲ្យសបាយរីករាយផងដែរហើយញុំនេះអត់មាន microphone ទេគឺកំពុងតែច្រៀងចាគឺម្នាក់ឯងហ្នឹងទៅធ្វើដោយខ្លួនឯងហ្នឹងទូឯងអញ្ចឹងហើយពួក IT ក៏ពឹងលេងមួយគ្វីងៗហើយសកម្មភាពហ្នឹងគឺប្រហែលជាម៉ោង9:00ជាង10អីទេឃើញលងិតលងិតអញ្ចឹងហើយក៏ផុសផុសហ្នឹងគឺគាត់បានហូបជុំគ្នានៅខាងក្រោយផ្ទះមុននឹងតែញុំបានថតហ្នឹងហើយ អឺពូគាត់ដាក់ភ្លើងដាក់អីនិយាយទៅចំណងខ្លាំងមែនទែនតែគូស្ដាយញោមបានទៅថតដកកលែងនឹងកលែងទៅលវលជាប់លើខាងមុខងឹបគូក៏ដ្រួយទេចាលើមកចាំផ្ទះលេងហើយគឺចាប់ផ្ដើមរំចា슬ูជាមួយគ្នាឲ្យបត់ញាក់ក៏រំទៅរួចដែរចាជាក់ស្ដែងគឺគាត់មិនចេះរំទេគឺស្រាទេអ្នកឲគាត់រំ ហើយពួកយើងក៏បានជួបជុំសបាយទាំងអស់គ្នាជុំបងប្អូនគឺយូយូមកជុំម្ដងហើយណាមួយនេះគឺជាលើកទី1ដែលបានមកជុំគ្នានៅថ្ងៃឆ្លងឆ្នាំជាទូទៅថ្ងៃឆ្លងឆ្នាំគឺនៅផ្ទះរៀងៗខ្លួនតែទេតាមធីតែលើកនេះគឺណាត់គ្នាមកគឺមកជុំគ្នាសបាយរីករាយតែម្ដងចាមើលទៅទឹកមុខពួកគាត់ម្នាក់ម្នាក់ទៅក៏ដឹងថាមានក្តីសុខប៉ុណ្ណាដែរនិយាយទៅមិនថាការហូបចុកមិនថាស្រាក៏ហមដែរគឺយើងញ៉ាំតិចតិចទេប៉ុន្តែគឺសប្បាយមែនទែន ហើយកូនប្រុសខ្ញុំនេះគឺម៉ោង10ជាងដែរហើយគឺអត់ទាន់រកកลายគេងទេស្ពងអត់សុបាយជាមួយគ្នាដែរហូតទៅហូតមកអីចឹងទៅចាស់ហើយនាំគ្នាសើចក្អាកក្អាយនិយាយទៅកម្មវិធីហ្នឹងគឺ យូយូជប់គ្នាម្ដងហើយសបាយខ្លាំងមែនតើអញ្ចឹងខ្ញុំក៏បានចេញដំណើមកវិញដែរប្រហែលជាមក1ជាងហើយម្ដងពេលហ្នឹងទាក់ទងទៅនឹងវីដេអូថ្ងៃនេះក៏បានមិនចាប់អរគុណពុកមាយបងប្អូនទាំងអស់គ្នាដែលតាំងតាំងនិយមគមត្រូលនៅវីដេអូនីមួយៗរបស់នាងខ្ញុំបើសិនជាមានភាពពេកសំដែងត្រង់ຫນ້າមិសំរូបនោះសូមខន្តីអភ័យទោសទុបទុកជំនួនផងដែរចាសូមអរគុណក៏សូមជម្រាបលាបាយបាយណាចា